ិនទៅក្រសួងប្រឡងទី12ទី9អីចេញថាតើព្រះបរមនាមពេញប្រយុសរបស់ព្រះមហាសត្វក្រុងកម្ពុជាបច្ចុប្បន្នពលាមអីធ្លាក់ 90% ហើយនេះជារឿងដែលយើងវាអត់បានយកចិត្តទុកដាក់ដូចថាព្រះករុណាព្រះបាទសម្តេចព្រះបរមនាមនរោត្តមសីហមុនីសមានិភូមិជាតិសាសនារកខតិយាកេមរារដ្ឋវិសពុទ្ធិនត្រាទ្រាមហាសត្វកេមរៈសមុទ្រលហោភិស័កឯករាជ្យបរណរដ្ឋសន្តិសភវមង្គលាសេរីជាយាប្រជាក្រុងកម្ពុជាធិបតីជាដើមនាមពេញប្រយុសរបស់ព្រះមហាសត្វរបស់យើងអង្គបច្ចុប្បន្ននេះចឹងតែតួយ៉ាងដូចជាសម្តេចព្រះសង្ឃរាជអធម្មកាលរបស់ប្រទេសកម្ពុជាយើងអញ្ចឹងព្រះអង្គមាននៅរាជពុកប្រសិទ្ធពុកពោះណាប្រើដល់ស្វេតឆ័ត្រ5ជាន់មានអំណាចណាព្រោះស្វេតឆ័ត្រកាលណាព្រះរាជាដែលគ្រងរាជហើយជ្រងកោព្រះមហាស្វេតឆ័ត្រ9ជាន់ក្នុងសម័យណាដែលប្រទេសឯករាជ្យប៉ុន្តែបើប្រទេសនៅក្រោមចំណុះរបស់គេព្រះមហាក្សត្រគ្រងជ្រងក្រោមព្រះមហាក្សត្រស្វេតឆ័ត្រត្រឹមតែ7ជាន់ទេរាជាត្រៀមបំរុងនឹងទទួលរាជពិសេសជ្រោកក្រោមស្វេតឆ័ត្រ5ជាន់ណាប្រឧបរាជជ្រោកក្រោមស្វេតឆ័ត្រ3ជាន់ប៉ុន្តែសម្តេចព្រះមហាសង្ឃរាជជាន់ចាស់នឹងគឺថាព្រះអង្គគង់ប្រថាប់ក្រោមស្វេតឆ័ត្រ5ជាន់ហើយមានសិទ្ធិគង់លើព្រះមហាជាន់កលាំងហាក់3ស្ថានមិនដូចជាព្រះរាជាយើងស្គាល់ហើយស្គាល់រាជអង្គទី1ទេបឋមកាលក្នុងប្រទេសយើងអង្គណាដែរគឺព្រះមហាសង្ឃរាជទៀងជាព្រះអង្គដើមឲ្យមានតំណែងជាអំណាចព្រះសង្ឃរាជមុនគេក្នុងប្រទេសកម្ពុជាព្រោះស្រុកយើងពីដើមមានពុទ្ធសាសនាដែរប៉ុន្តែมันបានតែងតាំងជាសង្ឃតែងតាំងជាព្រះរាជគ្រូព្រះមហាក្សត្រពីដើមកាន់សាសនាពីរគឺថាព្រាហ្មណ៍សាសនាមកខាងនិងពុទ្ធសាសនាមកខាងអញ្ចឹងតែងតាំងពីរហ្នឹងខាងពុទ្ធសាសនាតែងតាំងព្រះថេរៈអង្គណាមួយដែលលោកពូកែច្បាប់ក្បួនអក្សរសាស្ត្រយុទ្ធសាស្ត្រក្បួនកម្ពីខ្នាតតារាសាស្ត្រសិលសាស្ត្រគ្រប់បែបយ៉ាងឲ្យទៅជាព្រះរាជគ្រូមួយផ្នែកនិងតែងតាំងមួយផ្នែកទៀតជាព្រះអិសីបតិតបតីជាព្រះរាជគ្រូខាងព្រាហ្មណ៍សាសនាទីនេះមានតំណាក់ទូតទីអំណាចស្មើគ្នាប៉ុន្តែក្រោយមកក្នុងសម័យសម្តេចព្រះអរិរៈរាមាអិសរាតបតីអង្គឌួងព្រះអង្គស្ថាបនាឲ្យមានសម្តេចព្រះសង្ឃរាជអង្គទី1ហ្នឹងគឺកាន់តំណែងជាសម្តេចព្រះសង្ឃរាជធម្មិកវរោដំបរមចេតាសង្ឃចេតាអីចឹងទៅតាំងតាំងបរមងារជាសម្ដេចព្រះមហាសង្ឃរាជអង្គទី1ហើយបើតែយើងនិយាយឲ្យស្រួលស្ដាប់ថាក្រមរាជ3អាណត្តិស្ដេចផែនដីគឺព្រះអង្គតាំងពីសម័យរាជបកូនាអង្គឌួងបកូនានរោដំនិងបកូនាស៊ីសវ័តកាន់តំណែងជាសម្ដេចព្រះសង្ឃរាជ3រាជស្ដេចផែនដីទីលើព្រះអង្គយាងចូលប្រទីបង្គត់ទៅគឺព្រះអង្គទទួលបានរាជជាពុកប្រសិទ្ធខ្ពង់ខ្ពស់ដោយតម្កល់លើព្រះមហាបញ្ចា7ជាន់និង9ជាន់ណាស្មើនឹងព្រះរាជាស្ដេចផែនដីដែរធម្មតាពេលថ្វាយប្រភ្លើងបើកណាស្ដេចផែនដីយាងចូលទីព្រះបង្គត់គឺថាត្រូវតម្កល់ព្រះកោដ្ឋព្រះបរមកោដ្ឋនឹងនៅលើព្រះមហាបញ្ចានឹងគឺថា9ជាន់ថ្ងៃថ្វាយប្រភ្លើងសង្ឃរាជឲ្យនៅត្រឹម7ជាន់ឬ5ជាន់ប៉ុន្តែដល់ដល់សម្ដេចព្រះសង្ឃរាជទៀងលោកប្រថាប់លើមហាបញ្ចា9ជាន់ស្មើនឹងស្ដេចតែនេះនេះសម្ដេចព្រះសង្ឃរាជជាន់ចាស់តក្រោយមកសម្ដេចព្រះសង្ឃរាជអ៊ុំសុំសម្ដេចព្រះសង្ឃរាជកៅអុកអធិស្រ័យកៅអុករហូតមកដល់សម្ដេចព្រះសង្ឃរាជជួនណារហូតមកដល់សប្ដងអង្គទី6តែក្នុងចំណោមសម្ដេចព្រះសង្ឃរាជទាំង6ព្រះអង្គនេះគឺថាសម្ដេចព្រះសង្ឃរាជដែលអភ័ព្វជាងគេគឺសម្ដេចហួតតានៃព្រះអង្គត្រូវបានខ្មែរក្រហម
យកទៅធ្វើគុតតំណែងជាសម្ដេចព្រះសង្ឃរាជដែរតែមិនបានប្រថាប់លើមហាបញ្ចាមួយជាន់ពីរជាន់អីទេទៅបើតាមតែយើងលឺតតគ្នាមកថាបងឡានជាន់អញ្ចឹងដែរព្រោះថាសម័យកាលសម្ដេចព្រះសង្ឃរាជនៅទៅថាសម្ដេចព្រះសង្ឃរាជលោកមានអធិពលណាស់ក្នុងសង្គមជាតិសង្គមសាសនាកណ្ដាព្រះអង្គប្រកាសឲ្យខ្មែររួមរងគឺខ្មែររួមរងមកកណ្ដាព្រះអង្គប្រកាសឲ្យខ្មែរអញ្ចឹងមិនគឺថាស្ដាប់ណាស់ស្ដាប់សម្ដេចព្រះសង្ឃរាជណាចាក់ទឹកដូចជាអ្នកប្រទេសមួយអញ្ចឹងដែរពេលណាប្រទេសអត់មានស្ដេចផែនដីនៅអត់មាននាយករដ្ឋប្រធានរាជសភាដីនៅនិយាយមិនស្ដាប់គ្នាគឺថាយកសម្ដេចព្រះសង្ឃរាជនឹងជាទីអានយើងមើលសម័យសាធារណរដ្ឋកម្ពុជាដែលរៀបនឹងបោះឆ្នោតសាថ្មីជ្រើសតាំងសនាពិមុខលន់នល់គាត់រៀបចំចង់ផ្ទេរតំណែងជាប្រធានរាជសភាដីទៅឲ្យរកសមាជិកមកកាន់តំណែងកាន់នឹងគណៈប្រជាធិបតេយ្យអីបោះឆ្នោតមិនត្រូវគ្នាអ្នកណាអ្នកចេញសារគម្រោងគឺថាសម្ដេចព្រះសង្ឃរាជនឹងឯងលោកខ្ញាល់ចត់ម៉ាយទៅគ្រប់បណ្ដាគណៈបកធំធំទាំងអស់ឲ្យសាមគ្គីគ្នាឲ្យរួមរងគ្នាទៅបានបោះឆ្នោតបានកាន់តែមានមធុរតនតយស័កយ៉ាងទៀតនេះគឺកណ្ដាលចៅធ្វើការក្រាបនមស្ការថ្វាយបង្គំពួកព្រះជុំបីនៃព្រះតៃរតមានប្រពុតរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្ដីគោរពសេចក្ដីជាថ្នាក៏ក្រែងក្រែងដែរសពសពកាលសូមក្រាបនមស្ការថ្វាយបង្គំពួកព្រះរតនៈមនីញានព្រះធម្មធរក្នុងក្រុងខេត្តកំពង់ឆ្នាំងទីគោរពស្ការៈនមស្ការថ្វាយបង្គំពួកព្រះវិមលញានព្រះអនុពន្ធប្រងពងឆ្នាំទីប្រុកស្ក្រាណស្ការថ្វាយគុំពួងព្រះសច្ចធម្មអភិរន្ទព្រះគ្រូចារិកាវត្តទួល7បតិរមិត្រព្រះជាគណៈប្រាំត្រៃសង្ឃពួកគ្រូចារិកាទាំង10បួនក្នុងប្រងពងឆ្នាំដែលមានប្រវត្តិមានវត្តមានក្នុងវលាកាសនេះដល់ពងពួងអាយដំអ្នកតំណាងរាជពងឆ្នាំលោកទៀវរដ្ឋលេខាធិការព្រមទាំងសមាជិកសមាជិកអាយដំអភិបាលនៃគណៈបារោខែនលោកអភិបាលក្រុងពងឆ្នាំព្រមទាំងត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំង3លោកគ្រូអ្នកគ្រូសាសានសាអនុមហាវិជាពុទ្ធបរិស័ទគ្រប់ស្ទាប់បណ្ដាដែលមានព្រះវត្តមានវត្តមានក្នុងវេលានេះទឹកថ្ងៃថ្ងៃ5កាលខែពិសាឆ្នាំរោងឆោស័កពុទ្ធសករាជ2567នេះជាចូលមកពុទ្ធសករាជ2568ក្នុងប្រមាណ10ថ្ងៃខាងមុខទៀតនេះជាទឹកថ្ងៃកងដោយសេរីសុស្ដីបាសកបាសកាមហាវិជាពុទ្ធបរិស័ទទាំងអស់បានដូចផ្ដើមព្រឹត្តនៅទីប៉ុនពុទ្ធាវិស័យនឹងបញ្ចុះធម្មសិលាកសាងនៅសិលាឆាន់ដូចជាខ្លងទ្វារពីខ្លងទ្វារជាមួយនឹងសំណង់ផ្សេងផ្សេងទៀតដែលត្រៀមនឹងអស្ថិដ្ឋានឲ្យកើតនៅក្នុងទីទៅ7ដូចជាភាសារបស់លោកទៀវទៀនក្រុមការងារចុះជួយក្រុមកំពង់ឆ្នាំងលោកមានភាសាមិនអញ្ចឹងគឺថាការកសាងត្រូវមកសម័យកាលតាំងពីបរមបុរាណប៉ុន្តែដល់ខុសមួយគ្រាទៅក៏បំពេចបំផានចោលអស់គ្មានសឹកដូចជាកម្លាំងញើសឈាមបាត់បង់ទាំងធនធានប្រយោជន៍ផងបាត់បង់ទាំងពេលបាត់បង់តាំងតពីក្បោះក្បាច់ដែលបញ្ជាក់អំពីអត្តសញ្ញាណអំពីវប្បធម៌អរិយធម៌ទៀតការដែលឥតខុសនេះជារឿងគួរឲ្យខ្លាចព្រោះថាចំណេះដឹងមនុស្សមានសឹងតែគ្រប់គ្នានៅលើលោកនៅលើផែនដីនេះគឺថាការចេះដឹងរបស់មនុស្សម្នាក់ម្នាក់ឥតមាននរណាក្រាន់បើជាងនរណាទេព្រោះអាស្រ័យចំណេះចំណាញរៀងរៀងខ្លួនប៉ុន្តែការដែលចេះដឹងនោះមិនទាន់ប្រសើរទេការដែលប្រសើរគឺចេះដឹងហើយប្រកបដោយទិដ្ឋិត្រូវប្រកបដោយការគិតត្រូវការធ្វើត្រូវទើបជារឿងប្រសើរប៉ុន្តែបើការចេះដឹងនោះខុសវិញបង្កវិនាសកម្មជាតិក៏ដូចជាភពផែនដីទាំងមូលយើងមើលសពថ្ងៃអ្នកដែលគេធ្វើអាវុធអ្នកដែលគេធ្វើរោគវារោគអីសពគ្រប់បែបយ៉ាងហ្នឹងគឺថាមិនមែនជាអ្នកល្ងង់ឯណាតែធ្វើគឺអាស្រ័យអ្នកចេះហ្នឹងឯង
កំណត់គិតទៅធ្វើទៅដាក់ដាក់នេះក្របបែកបរមាណណូហ្នឹងគឺថាផ្ទុកប្រមាណទេហ្នឹងបានខ្លាំងប៉ុណ្ណាទេបានខ្លាំងបានកំតិចក្រុងមួយប្រទេសមួយបានអីបានគឺថាកិរិយាដោយអ្នកចេះប៉ុន្តែបើសិនជាចេះហើយប្រកបដោយទិដ្ឋិខុសនោះអាវុធឬក៏វត្ថុដែលកើតឡើងពីការចេះហ្នឹងគឺបំផ្លាញបង្កឲ្យកើតវិនាសកម្មតួវត្តទូន7ជាដើមសត្វតែជាវត្តដែលមានកេរដំណែលពីបរមបុរាណមកចុះបើមានពីបរមបុរាណមកអ្ហ្មីក៏ឥឡូវនៅតែមិនទាន់មានថាមកពីអីមកទៅពីការបំផ្លិចបំផ្លាញតែចេះឯកំផ្លិចបំផ្លាញហ្នឹងគឺថាចេះណាមកពីអ្នកចេះគាត់តែចេះខុសបើតែមកគាត់មិនចេះធ្វើអីក៏គាត់ចេះយកអាយុមកដើមទៅដំដែរនឹងក៏ហៅតែចេះបើគាត់មិនចេះអីក៏គាត់ចេះទៅប្រកបក្របបៃអូផ្ទុះវិហារផ្ទុះសាលាឆាន់អីដែរនឹងក៏ថាចេះប៉ុន្តែចេះក្នុងទីនោះនោះចេះក្នុងការបំផ្លាញបំផ្លាញអ្នកណាបំផ្លាញតែខ្លួនឯងនឹងទេអញ្ចឹងបានថាកាលដែលកសាងជារឿងរបាក់ដូចតែកសាងសាលាឆាន់នឹងអញ្ចឹងមានតន្ទឹងរហូតដល់25ម៉ែត្របណ្ដោយ55ម៉ែត្រធំតែមែនទែនទៅណាកំពស់ពីរជាន់ទៅទៀតធំជាងសាលាឆាន់វត្តខ្ញុំបើកណាខ្ញុំទៅទៀតធំ50ជាងម៉ែត្រទៅហើយកំពស់ពីរជាន់ទៀតមិនមែនជារឿងទឹកថ្ងៃនឹងឲ្យស្អែកបានទេបើសិនតែត្រូវពេលវេលាចាយកម្លាំងទឹកចិត្តកម្លាំងសទ្ធាការតំណាក់តំណងអាស្រ័យពឹងពាក់មហាជនដើម្បីកសាងឲ្យបានសម្រាប់ជាស្ថាបពតាមគម្រោងដែលចង់ទុកប៉ុន្តែការកសាងនេះវាលំបាកក៏ពិតមែនតែខ្ញុំបើកណាខ្ញុំគិតថាការកសាងនេះមិនលំបាកស្មើនឹងការមើលថែទេព្រោះការមើលថែនេះគឺជារឿងដែលត្រូវនៅជាមួយយើងយូរអង្វែងបើសម្បូរថវិកាយ៉ាងច្រើនមួយឆ្នាំទៅទេហើយ15ខែឬ16ខែហើយហើយសំណងប៉ុណ្ណឹងយូរទៅឡើងដល់20ខែប៉ុណ្ណឹងហើយប៉ុន្តែសំណងទេដែលធ្វើឲ្យមិនមែននៅជាមួយយើងត្រឹម20ខែហ្នឹងទេគឺនៅបន្តចំនួនគ្នាអញ្ចឹងការដែលតាំងនៅទៅបានហើយប្រើឲ្យទៅជាសាធារណប្រយោជន៍បាននោះបើក៏បីយើងនេះចូលរួមចំណែកក្នុងការថែរក្សាការពារព្រោះយើងឃើញមកជាគំរូមិនល្អច្រើនរឿងមកហើយដែលថាសល់ដានឲ្យគេតេះដៀលសល់ដានឲ្យគេមាក់ងាយនោះគឺថាពេលដែលកសាងហើយអត់យកចិត្តទុកដាក់ក្នុងការថែរក្សាវាធ្វើឲ្យម្ចាស់សធានោះតែគ្នាមានសធាចង់កសាងបេះពីមាត់បំរត់ពីកនឹកឃើញតែកសាងឲ្យស្អាតឲ្យល្អប៉ុន្តែពេលដែលនឹករលឹកវត្តចង់មកមើលសំណង់ដែលខ្លួនធ្លាប់កសាងបែរជាកក្រិចខ្វះការយកចិត្តទុកដាក់នោះជារឿងដែលធ្វើឲ្យបរិស័ទអស់សធាឲ្យអស់សធាមិនមែនអស់តែវត្តមួយអីអស់ទាំងអស់ខ្លួននឹកឃើញថាទេលោកអង្គតបានមកស្រួលមិនចេះថែមិនចេះទុកដាក់អីចឹងទៅនេះជាគំនិតរបស់ពួកគាត់ដែលមិនទាន់យល់អំពីទុកលំបាករបស់ពួកយើងប៉ុន្តែក្នុងនាមយើងជាគណៈគ្រប់គ្រងតាមដាល់វត្តតាមដាល់អារាមក៏បីមានវិធានការបែបម៉េចដើម្បីថែរក្សាព្រោះថាការដែលយកមកពឹងពាក់អាស្រ័យបុណ្យកុសលនោះគឺថាយកនៅកម្លាំងញើសឈាមតែគាត់ជឿថាមកផ្ញើបុណ្យនឹងប្រសង់ហើយអញ្ចឹងប្រសង់ក៏បីណែលេយ៉ាងម៉េចគឺថាយកចិត្តទុកដាក់ថែរក្សាកុំថាវិហារមិនតាន់តាមទៅចុះបាត់សេចក្ដីអាផងគឺថាខូចទ្វារ4ដងទៅហើយអីចឹងតែទ្វារនឹងបានពីណាមកបានពីប្រជាពលរដ្ឋបោះសាគឺចាយថាវិការរដ្ឋគឺថាចាយថាវិការរបស់ប្រជាពលរដ្ឋយើងហ្នឹងឯងអញ្ចឹងគឺថាលេយ៉ាងម៉េចសូមបកណាគុណម្ចាស់ព្រះអង្គជាពិសេសញាតញោមដែលអញ្ជើញមកវត្តហ្នឹងគឺថាកប់បីជួយថែរក្សានៅសម្បត្តិដែលជាគ្រប់ប៉ុណ្្នឹងផង
បតារឿងនេះចាំបាច់ណាគុនម្ចាស់ខ្ញុំគុនអត់ខ្ញុំគិតឲ្យទូលប្រគិនអញ្ចឹងតកសាងមិនជិះសូវលំបាកដូចថែទេដូចថែទេប្រកសាងមានតែធ្វើឲ្យប៉ុន្តែសំណងដែលធ្វើរួចរាល់គឺនៅជាមួយយើងប្រចាំថ្ងៃឯត្រូវការការយកចិត្តទុកដាក់អំពីយើងជាម្ចាស់ផ្ទះក្នុងការថែរក្សាហ្នឹងហើយតែយើងធ្វើស្អាតទៅហើយគឺថាពជាពុទ្ធបរិស័ទលោកចេះតែមានសទ្ធាជ្រះថ្លាចូលមកហើយព្រោះយើងមានខ្នងអាងធំណាស់លោកទាំងឡាយដឹងថាហេតុអីបានតែគេចូលវត្តទេដឹងទេដូចបណ្ឌិតបានតែគេចូលវត្តមកទៅគេជឿថាមានត្រាស់ដឹងក្នុងលោកហើយព្រះអង្គបានសាល់សាសនានឹងទុកឲ្យតាមពុតខ្នងដែលអាងនៅពីក្រោយធំបំផុតនឹងគឺព្រះដ៏មានពុទ្ធិអីណោះបាត់ព្រះអង្គប្រែទៅពីទៅហើយប៉ុន្តែបរិស័ទទាំងឡាយជឿហេតុកម្មនឹងផលវិបាករបស់កម្មផ្សេងផ្សេងហើយប្រារព្ធចំពោះសំដែលមានបច្ចុប្បន្ននៅសប្តាហ៍ថ្ងៃដូចជាសមត្ថិសំឬក៏ព្រះអរិយសំដែលយើងពាល់មិនត្រូវមើលមិនឃើញអីដោយប្រការណាគឺមាននៅសប្តាហ៍ថ្ងៃហ្នឹងហើយក៏មកផ្ញើខ្លួនជាមួយប៉ុន្តែទិញដៅចំពោះអ្នកណាចំពោះព្រះដ៏មានពុទ្ធិហើយព្រះដ៏មានពុទ្ធិនេះបើយើងថានិយាយបញ្យល់ទៅថាដូចជាលះសនាមមួយឬក៏នាមមួយដែលល្បីដែលគេស្គាល់ច្រើនដែលគេរាប់រាប់ច្រើនជាគេឈ្មោះមួយដែលសល់មករាប់ពាន់ឆ្នាំមកហើយហើយអ្នកដែលដើរទៅតាមមាគារបស់ព្រះអង្គហ្នឹងក៏បានទទួលការគោរពស្រឡាញ់ពីមនុស្សដែលគោរពស្រឡាញ់ចំពោះព្រះអង្គដែរអញ្ចឹងគឺថាដែលគេចូលវត្តមកនេះគឺដោយសារតែជឿជាក់ចំពោះព្រះដ៏មានពុទ្ធិជឿជាក់ចំពោះព្រះធម៌ជឿជាក់ចំពោះព្រះសង្ឃអញ្ចឹងហើយក្នុងនាមយើងជាស្ថាប័នមួយដែលថាមានបរិស័ទជឿជាក់នោះគឺគាត់បីលីយ៉ាងម៉េចថែរក្សាឲ្យបាននៅអ្វីដែលគាត់បីដល់យើងគួរថែរក្សានឹងបន្ទូលបងចោលនៅគ្រឿងសៅម៉ងណាដែរយើងគាត់បីបន្ទូលបងចោលដើម្បីជាប្រយោជន៍ដើម្បីជាសក្តិសិទ្ធិដើម្បីជាសក្តិចម្រើនដើម្បីញ៉ាំងនៅបុគ្គលដែលមិនទាន់ជ្រះថ្លាឲ្យជ្រះថ្លានឹងញ៉ាំងអ្នកដែលជ្រះថ្លាឲ្យរឹងរឹកទៅជ្រះថ្លាអាស្រ័យដោយប្រសងដែលជាអ្នកចំហក្នុងកាលបច្ចុប្បន្ននឹងចិត្តអញ្ចឹងសូមគណាគុណម្ចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់រូបដែលបានជើញមកហើយបានលើកបីលីយ៉ាងម៉េចដល់គ្នាជួយថែរក្សាសម្បត្តិរបស់សង្ឃព្រោះសម្បត្តិរបស់សង្ឃគឺសម្បត្តិរបស់យើងទាំងអស់គ្នាដែរម្នាក់1000 2500 100 10000 100000យ៉ាងណាគឺថាចូលមកដើម្បីកសាងអញ្ចឹងហើយប្រសងក្នុងវត្តសប្តាហ៍ថ្ងៃមិនដូចពីដើមទេពីមុនតើវត្តមានច្រើនអង្គ30 40 50ឥឡូវវត្តខ្លះនៅតែមានតែ3 12ហើយតែថៃណាឈ្នះបពុតបរស័តចូលមកម្ដងរាប់ម៉ឺនហើយបន្សល់នៅគ្រឿងសៅម៉ងដល់លោកសម្រាប់សម្អាតនោះក៏មិនកើតដែរអញ្ចឹងទៅថាដើម្បីឲ្យស្អាតតោះតែរៀនស្អាតទាំងអស់គ្នារៀនការពាររៀនថែរក្សាទាំងអស់គ្នាហើយសាទេស្មើនឹងយើងធ្វើឲ្យបំផ្លាញតែខ្លួនឯងហ្នឹងយកជាការអីមិនកើតទេឯនឹងរឿងហ្នឹងអញ្ចឹងហើយលីយ៉ាងម៉េចប្រកបយ៉ាងម៉េចគឺថាកបីលីលោកថែរក្សាហើយប្រកាន់យកទំនៀមចាស់មកប្រព្រឹត្តមកអនុវត្តដើម្បីរក្សាឲ្យបាននៅច្បាប់ក្បួនដែលអប់រំមនុស្សនៅថ្ងៃនេះជារឿងល្អមួយដែរក្នុងវត្តរូបមានការប្រពតាំងនៅព្រះបរមរូបព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដែងព្រះអគ្គមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាដែរព្រះអង្គស្ដេចយាងចូលទៅទីបង្គត់ប្រហែលថ្ងៃខាងមុខទៅទៀតហ្នឹងគឺដល់ថ្ងៃថ្វាយនៅព្រះភ្លើងពូព្រះបរមសពសម្ដេចព្រះសង្ឃរាជអមលោកមាននៅស្នាព្រះហោះក្នុងការជួសជុល
នៃពុទ្ធសាសនាយើងមានឲ្យកើតឡើងសពថ្ងៃសិតតែសល់គេដែលព្រះអង្គបានសល់ទុកឲ្យបានបង្កើតឲ្យមានពុទ្ធកសិក្សាបង្កើតឲ្យមាននៅវត្តអារាមបង្កើតឲ្យមាននៅធនធានប្រសង់ព្រះមន្ត្រីសង្ឃព្រះជាគណៈគ្រប់ឋានានុក្រមនៅសពថ្ងៃហ្នឹងគឺថាគុណបំណាច់របស់ព្រះអង្គហើយនៅព្រះអង្គលះបង់ព្រះរាជកាយពលរបស់ព្រះអង្គស្ទើរតែពេញមួយបច្ចុប្បន្នក្នុងការជួសជុលស្ថាបនាការឡើងនៅពុទ្ធសាសនាឡើងវិញជារឿងដែលប្រសង់ទូលទាំងប្រទេសអបិយយកចិត្តទុកដាក់ចងចាំនៅគុណបំណាច់របស់សម្តេចព្រះអគ្គមហាសង្ឃរាជព្រោះតែមិនមែនជារឿងដែលថាយើងមើលរំលងទៅនោះទេមើលរំលងទៅនោះទេបើយើងនិយាយតាមឋានៈទូនាទីទៅព្រះអង្គប្រៀបបីដូចជាព្រះរាជារបស់ព្រះសង្ឃក្នុងប្រទេសកម្ពុជាអញ្ចឹងព្រះអង្គបានទទួលរាជពុទ្ធសិនប្រើនៅរាជស័ព្ទហាក់បីដូចជាព្រះរាជាអញ្ចឹងដែរតួយ៉ាងដូចជាសម្តេចព្រះសង្ឃរាជបឋមកាលរបស់ប្រទេសកម្ពុជាយើងអញ្ចឹងព្រះអង្គមាននៅរាជពុទ្ធសិនពងពោះណាប្រើដល់ស្វេតឆ័ត5ជាន់មានអំណាចណាស់ណាព្រោះសេដ្ឋឆ័ត្រកាលណាព្រះរាជាដែលគ្រងរាជហើយជ្រោកពងក្រោមព្រះមហាស្វេតឆ័ត្រ9ជាន់ក្នុងសម័យណាដែលប្រទេសឯករាជប៉ុន្តែបើប្រទេសនៅក្រោមចំណុះរបស់គេព្រះមហាក្សត្រគ្រងជ្រោកក្រោមព្រះមហាក្សត្រស្វេតឆ័ត្រត្រឹមតែ7ជាន់ទេព្រះរាជាត្រៀមបំរុងនឹងទទួលរាជពិសេសជ្រោកក្រោមស្វេតឆ័ត្រ5ជាន់ណាស់ប្រឧបរាជ្រោកក្រោមស្វេតឆ័ត្រ3ជាន់ប៉ុន្តែសម្ដេចព្រះមហាសង្ឃរាជជាន់ចាស់នឹងគឺថាព្រះអង្គគង់ប្រថាប់ក្រោមស្វេតឆ័ត្រ5ជាន់ហើយមានសិទ្ធិគង់លើព្រះមហាកញ្ជើនឹងកលាំងហាក់3ស្ថានបីដូចជាព្រះរាជាអញ្ចឹងយើងស្គាល់ទេស្គាល់ព្រះរាជអង្គទី1ទេបឋមកាលក្នុងប្រទេសយើងអង្គណាដែរគឺសម្ដេចព្រះមហាសង្ឃរាជទៀងតែទីព្រះអង្គដើមឲ្យមានតំណែងជាតំណាច់ព្រះសង្ឃរាជមុនគេក្នុងប្រទេសកម្ពុជាព្រោះស្រុកយើងពីដើមមានប្រពុតសាសនាដែរប៉ុន្តែมันបានតែងតាំងជាសង្ឃតែងតាំងជាព្រះរាជគ្រូព្រះមហាក្សត្រពីដើមកាន់សាសនាពីរគឺថាព្រាហ្មណ៍សាសនាមួយខាងនិងពុទ្ធសាសនាមួយខាងអញ្ចឹងតែងតាំងពីរហ្នឹងខាងប្រពុតសាសនាតែងតាំងព្រះថេរៈអង្គណាមួយដែលលោកពូកែច្បាប់ក្បួនអក្សរសាស្ត្រយុទ្ធសាស្ត្រក្បួនកម្ពីក្នាតារាសាស្ត្រសិលសាស្ត្រគ្រប់បែបយ៉ាងឲ្យទៅជាព្រះរាជគ្រូមួយផ្នែកនិងតែងតាំងមួយផ្នែកទៀតជាព្រះអិសីបតិតបតីជាព្រះរាជគ្រូខាងព្រាហ្មណ៍សាសនាទីនេះមានតំណាក់ទូតទីអំណាចស្មើគ្នាប៉ុន្តែក្រោយមកក្នុងសម័យសម្តេចព្រះហរិរៈរាមាឥសរាធិបតីអង្គឌួងព្រះអង្គស្ថាបនាឲ្យមានសម្តេចព្រះសង្ឃរាជអង្គទី1ហ្នឹងគឺកាន់តំណែងជាសម្តេចព្រះសង្ឃរាជធម្មិកវរោដំបរមចេថាសង្ឃចេថាអីចឹងទៅតាំងតាំងបរមងារជាសម្តេចព្រះមហាសង្ឃរាជអង្គទី1ហើយបើយើងនិយាយឲ្យស្រួលស្ដាប់ថាក្រមរាជ3អាណត្តិស្រាច់ផែនដីគឺព្រះអង្គតាំងពីសម័យរាជបកូនាអង្គឌួងបកូនានរោដំនិងបកូនាស៊ីសវ័តកាន់តំណែងជាសម្តេចព្រះសង្ឃរាជ3រាជស្រាច់ផែនដីទីលោកព្រះអង្គយាង
ចូលប្រទីបង្គត់ទៅគឺព្រះអង្គទទួលបានរាជជាឧបសិទ្ធខ្ពង់ខ្ពស់ដោយតម្កល់លើព្រះមហាបញ្ចា7ជាន់និង9ជាន់ណែស្មើនឹងព្រះរាជាស្ដេចផែនដីដែរធម្មតាពេលថ្វាយប្រភ្លើងបើកណាស្ដេចផែនដីយើងចូលទីព្រះបង្គត់គឺថាត្រូវតម្កល់ព្រះកោដ្ឋព្រះបរមកោដ្ឋនឹងនៅលើព្រះមហាបញ្ចានឹងគឺថា9ជាន់ថ្ងៃថ្វាយប្រភ្លើងសង្ឃរាជឲ្យនៅត្រឹម7ជាន់ឬ5ជាន់ប៉ុន្តែដល់ដល់សម្ដេចព្រះសង្ឃរាជទៀងលោកប្រថាប់លើមហាបញ្ចា9ជាន់ស្មើនឹងស្ដេចតែនេះនេះសម្ដេចព្រះសង្ឃរាជជាន់ចាស់តក្រោយមកសម្ដេចព្រះសង្ឃរាជអ៊ំសុំសម្ដេចព្រះសង្ឃរាជកៅអុកអធិស្ស្រ័យកៅអុករហូតមកដល់សម្ដេចព្រះសង្ឃរាជជួនណារហូតមកដល់សប្ដាហ៍ថ្ងៃអង្គទី6ហើយក្នុងចំណោមសម្ដេចព្រះសង្ឃរាជទាំង6ព្រះអង្គនេះគឺថាសម្ដេចព្រះសង្ឃរាជដែលអភ័ព្វជាងគេគឺសម្ដេចពុទ្ធោនៅព្រះអង្គត្រូវបានខ្មែរក្រហមយកទៅធ្វើគុតតំណែងជាសម្ដេចព្រះសង្ឃរាជដែរតែមិនបានប្រកាសលើមហាបញ្ចាមួយជាន់ពីរជាន់អីទេត្រូវបើតាមទៅយើងឮតតគ្នាមកថាបងឡានជាន់អញ្ចឹងដែរព្រោះថាសម័យកាលសម្ដេចព្រះសង្ឃរាជនៅគឺថាសម្ដេចព្រះសង្ឃរាជលោកមានអធិបុលណាស់ក្នុងសង្គមជាតិសង្គមសាសនាកណាព្រះអង្គប្រកាសឲ្យខ្មែររួបរមគឺខ្មែររួបរមហើយកណាព្រះអង្គប្រកាសឲ្យខ្មែរយ៉ាងម៉េចគឺថាស្ដាប់ណាស់ស្ដាប់សម្ដេចព្រះសង្ឃរាជណាស់ចាត់ទុកដូចជាអ្នកប្រទេសមួយអញ្ចឹងដែរពេលណាប្រទេសអត់មានស្ដេចផែនដីនៅអត់មាននាយករដ្ឋប្រធាននាយកបណ្ដៃនៅនិយាយមិនស្ដាប់គ្នាគឺថាយកសម្ដេចព្រះសង្ឃរាជនឹងជាទីអានយើងមើលសម័យសាធារណរដ្ឋកម្ពុជាដែលរៀបនឹងបោះឆ្នោតសាថ្មីជ្រើសតាំងសេនាពិមុខលន់នល់គាត់រៀបចំចង់ផ្ទេរតំណែងជាប្រធានាធិបតីទៅឲ្យរោសមាជិកមកកម្មតំណែងកម្មនឹងគណៈប្រជាធិបតេយ្យឯងណប់មិនទៅគ្នាអ្នកណាអ្នកចេញសារពង្រួមពង្រួមគឺថាសម្ដេចព្រះសង្ឃរាជនឹងឯងលោកខ្ញាល់ចុះម៉ាយទៅគ្រប់បណ្ដាគណៈបកធំធំទាំងអស់ឲ្យសាមគ្គីគ្នាឲ្យរួមរងគ្នាទៅបានបោះឆ្នោតបានកាន់គឺថាសម្ដេចព្រះសង្ឃរាជនេះមានទួនាទីសំខាន់ណាស់ជាតិនិងសាសនាមិនមែនគ្រាន់តែថាធ្វើជាស្ដេចព្រះសង្ឃត្រួតព្រះសង្ឃទេគឺថាមើលការកោះត្រូវដល់បណ្ដារាជវិជាមន្ត្រីរាជការដែលកំពុងតែខ្វះធននឹងធននឹងគ្នានេះគឺតែលោកមានទួនាទីក្នុងការពង្រួមពង្រួមចឹងឯងដល់ដល់ស្បែកខ្មែរក្រហមឡើងគឺសម្ដេចព្រះសង្ឃរាជត្រូវបានគេយកទៅធ្វើគុតដោយរបបអើខ្មៅនៃលំទាវមានប្រសាសន៍ខាងដើមមិនចឹងមិនដឹងថាអ្នកណាទេតែយើងនិយាយថាចឹងទៅឃើញតែពាក់ខ្មៅខ្មៅទាំងអស់តែគ្នាចោលអ្នកណាក៏មិនដឹងដែរត្រូវទេនឹងគេថាអភ័ព្វមួយអង្គនឹងតែលោកជួយច្រើនណាសំបីតែខ្មែរក្រហមខ្លួនឯងហ្នឹងរបបអើខ្មៅខ្លួនឯងហ្នឹងក៏ពឹងបន់សម្ដេចព្រះសង្ឃរាជដែរមុននឹងលោកទីបង្គត់មុននឹងធ្វើឃាតលោកហ្នឹងសុំឲ្យលោកប្រកាសឲ្យខ្មែរគ្រប់រូបដាក់អាវុធហើយរួមរងគ្នាមកថ្ងៃហ្នឹងគឺមុននឹងធ្វើឃាតលោកត្រឹមត្រូវតែបោះជើងថ្វាយបង្គំអីត្រឹមត្រូវតែសុំព្រះអង្គជួយប្រកាសតាមវិទ្យុជាតិទៅសុំឲ្យខ្មែរដូចតែខ្មែរលំនល់អីដាក់អាវុធមកដើម្បីពង្រួមពង្រួមជាមួយនឹងរដ្ឋាភិបាលថ្មីនាំគ្នាកសាងប្រទេសព្រះអង្គក៏លើកថាកសាងប្រទេសពង្រួមពង្រួមក៏ប្រមដោយប្រទេសករណីចំពោះខ្មែរខ្មែរប្រកាសបានហើយចេញទៅពីប៉ុស្តិ៍វិទ្យុបើបានកិនព្រះអង្គធ្វើឃាតនេះតែបានថាវិស័យរបស់ព្រះសង្ឃក្នុងប្រទេសកម្ពុជានេះមានទួនាទីសំខាន់ដោយសម្ដេចព្រះសង្ឃរាជអង្គបច្ចុប្បន្នលោកមានទួនាទីក្នុងការជួយស្ដារឡើងវិញនៅវិស័យពុទ្ធសាសនានៅវិស័យសក្តិដំរមនីយកម្មផ្នែកផ្លូវចិត្តសតិអារម្មណ៍របស់ប្រជាពលរដ្ឋដោយតួយ៉ាងសម្ដេចព្រះមហាឃោសានន្ទជាដើមនៅព្រះអង្គទៅពង្រួមទៅធ្វើនៅសក្តិករណីឲ្យដល់តំបន់ខ្មែរក្រហម
ដែលមិនទាន់ធ្វើសមារណកម្មជាមេរដ្ឋាភិបាលជាដើមគឺថាប្រសងលោកមានទួលនាទីអញ្ចឹងមិនមែនថាយើងគាត់ថាដែលប្រសងគ្មានប្រយោជន៍អីមិនមែនអញ្ចឹងទេព្រោះប្រសងទីជាមួយនឹងវិស័យការពារជាតិវិស័យអប់រំវិស័យអភិវឌ្ឍតាំងតែពីបុរាណកាលមកមិនមែនតែឥឡូវហ្នឹងទេណាគឺតាំងពីសម័យព្រះមហាក្សត្រព្រះមហាវីរក្សត្រសម័យអង្គរឯនោះព្រះមហាក្សត្រជំនាន់ដល់ដោយតួយ៉ាងសម្ដេចព្រះកូណាបច្ចេកវរ្ម័នទី7របស់អង្គក៏កាន់យកនៅពុទ្ធសាសនាជាបឋមប្រធានមានការតែងតាំងព្រះរាជគ្រូត្រឹមត្រូវដែលជាប្រសងដូចជាតួយ៉ាងសម័យលង្វែកក្នុងរាជព្រះកូណាប្របានចាំរាជាជាដើមព្រះអង្គលើកតំកងតំកើងសម្ដេចព្រះសង្ឃតែកាលនោះមិនទាន់មានសម្ដេចព្រះសង្ឃរាជតែមានតំណែងជាសម្ដេចព្រះរាជគ្រូគឺថាបង្កើតឲ្យមានក្បួនច្បាប់រហូតដល់លោកកសាងវត្ត100ក្នុងប្រទេសក្នុងរាជរបស់ព្រះអង្គចាំវត្តដែលច្រើនដែលសាលគេតំណែងមកដល់ជាច្រើនគឺវត្តដែលសាលពីរាជរបស់ព្រះគុណអង្គចាំហ្នឹងឯងព្រះអង្គកសាង100វត្តទូទាំងប្រទេសហើយជាពិសេសចិត្តជាងគេគឺថានៅនឹងឧត្តមហ្នឹងឯងចិត្តក្រុមលង្វែកទីដើមមកហ្នឹងគឺវត្តជាសណោវត្តលួងវត្តពហិលលួងវត្ត73វត្តសាលាគូវណ្ណកាសិនប្រកាសគុណមានបុណ្យវត្តវត្តដែលកសាងក្នុងរាជព្រះគុណអង្គចាស់នេះដូចជាវត្តពហិលលួងក្នុងខេត្តកំពង់ឆ្នាំងមាន2ពហិលលួងខាងណែយើងពីខ្មែរមួយពហិលលួងនៅបរិបូរមួយនេះសិតតែវត្តកសាងក្នុងរាជព្រះគុណអង្គចាស់ចឹងគឺថាហេតុអីក៏ប្រៀបខ្លាំងម្ល៉េះព្រោះថាព្រះសង្ឃប្រៀបបីដូចជារាជបណ្ឌិតសភាក្នុងសម័យហ្នឹងអញ្ចឹងគឺជាកន្លែងដែលថែរក្សានៅក្បួនច្បាប់តម្រាគ្រប់តែយ៉ាងទាំងអស់មិនមែនព្រះសង្ឃគាត់ថាឡើងទៅលើក្រែម៉ាម៉ាម៉ាអញ្ចឹងទេគឺថាងាកទៅក្បួនច្បាប់តម្រាជាឃ្លាំងជាឃ្លាំងយើងឧបមាបីដូចជាបណ្ណសារដ្ឋានអញ្ចឹងមិនគ្រាន់តែជាបណ្ណាល័យទេគឺតែជាកន្លែងផលិតហើយជាកន្លែងការទុកដាក់ទឹកវត្តអារាមពីដើមមិនតែគាត់ជាកន្លែងទុកដាក់ទេដូចយើងសប្តាហ៍ថ្ងៃមានទេមានបានសារដ្ឋានទេក្នុងប្រទេសយើងមានទេសប្តាហ៍ថ្ងៃមានបានសារដ្ឋាននៅតែរងថ្ងៃនឹងក្រណ្ដាខ្មែរយើងទៅហួសមើលហួសបោះចោលហើយគាត់ថានៅក្រោមការយកចិត្តទុកដាក់របស់ទីស្តីការគណៈរដ្ឋមន្ត្រីលោកមើលការខុសត្រូវលោកទាំងឡាយបានសារដ្ឋាននេះជាកន្លែងផលិតជាកន្លែងតម្កល់ទុកជាកន្លែងរក្សាទុកជាកន្លែងទៀងទាត់ដែលកូនខ្មែរគ្រប់រូបគប្បីទៅសិក្សាកន្លែងនេះប្រវត្តិសាស្ត្រច្បាស់លាស់ល្អិតល្អន់ល្អឥតខ្ចោះណាស់អ្នកណាចង់ដឹងប្រវត្តិពងសាវតាបរិយពងសាវតាស្អីស្អីគឺថាគប្បីទៅមើលទៅសិក្សាទៅស្រាវជ្រាវពីក្នុងនោះត្រង់ជាបានសារដ្ឋានហ្នឹងគឺធំជាងបណ្ណាល័យទៅទៀតប៉ុន្តែអភ័ព្វដែរកូនខ្មែរយើងចង់កលាស់ប្រទេសដែរតែមិនស្គាល់ទេទេបែបនេះបែបនេះកលាស់ប្រទេសហ្នឹងហើយស្គាល់ម្នាក់ពីរនាក់ទៅបោកប្រមិចទៅឈ្នះ16 17លានអ្នកមិនដឹងថា16លានស្គាល់បាន6លានឬអត់ខ្លះតែមិនដឹងចឹងហើយត្រង់ហ្នឹងហើយដែលយើងពង្រែងប្រវត្តិសាស្ត្រពង្រែងអត់ស្គាល់គ្នាឯងចេះតែជឿគេខាងក្រៅនោះអាហ្នឹងក៏បីសិក្សាប្រដូចជានៅក្រៅបណ្ដាប្រទេសគឺថាបាននៅក្រោមកណ្ដាប់ដៃផ្ទាល់របស់នាយករដ្ឋមន្ត្រីឬប្រធានាធិបតីនេះក្នុងប្រទេសខាងក្រៅខាងក្រៅប៉ុន្តែប្រទេសកម្ពុជាយើងគឺបានរក្សាតំកល់ទុកក្រោមដបូលរបស់ទីស្តីការនាយករដ្ឋមន្ត្រីដែរប៉ុន្តែទន្ទឹមនឹងនោះការរក្សាគឺការរក្សាហើយតែការសិក្សាស្វែងយល់គឺអាស្រ័យនៅលើប្រជាពលរដ្ឋជាពិសេសគឺបញ្ញវន្ត
ែលជាធនធានដែលជាសសរស្តម្ភសម្រាប់ជ្រងបន្តវិញឥឡូវដោយលោកទាវរដ្ឋលេខាធិការឯកឧត្តមតំណាងរាស្ត្រមិនអាចបន្តការងារនឹងរហូតដល់80ឆ្នាំទៅមុខទៀតឯណាគឺត្រូវប្រឡេកទៅក្រោយដើម្បីឲ្យនៅបញ្ញវន្តខាងក្រោយខាងក្រោយជាអ្នកបន្តវិញប៉ុន្តែទន្ទឹមនឹងបន្តវិញនោះគឺថាគាត់3ស្គាល់អំពីដែនរបស់ខ្លួនអំពីកតបកិច្ចអំពីប្រវត្តិសាស្ត្ររបស់ខ្លួនជាចាំបាច់ឥឡូវដូចជាតួយ៉ាងឯកឧត្តមការអរអ៊ូលប្រព័ន្ធខ្លះតួយ៉ាងមន្ត្រីរាជការដែលត្រូវតែងតាំងជាមេភូមិជាមេស្រុកជាអភិបាលខេត្តក្តីគឺថាអ្វីដែលសំខាន់ដំបូងគេគឺអ្វីគឺស្គាល់មូលដ្ឋានឥឡូវដូចថាលោកអភិបាលក្រុងកាន់ក្រុងកំពង់ឆ្នាំងស្អាតតែគេសួរថាអូអំពើទួលនៅណាអត់ដឹងឧទាហរណ៍ណាតើតើយ៉ាងម៉េចតើយើងនឹងទៅដឹកនាំយ៉ាងម៉េចអញ្ចឹងយ៉ាងណាមិញអ្នកដែលបន្តវិញទៅដូចគ្នាអញ្ចឹងគឺថាត្រូវតែស្គាល់អំពីដែនរបស់យើងឲ្យច្បាស់លាស់អំពីប្រវត្តិសាស្ត្ររបស់យើងឲ្យច្បាស់លាស់អំពីកម្មងាររបស់យើងឲ្យច្បាស់លាស់ទើបពេលដែលយើងទៅកាន់តំណែងបន្តពីអ្នកចាស់ចាស់ទៅគឺយើងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការមើលថែក្នុងការអភិវឌ្ឍមិនអញ្ចឹងអានេះជារឿងយើងគប្បីចេះដឹងអញ្ចឹងហើយបញ្ញវន្តគ្រប់រូបគប្បីយកចិត្តទុកដាក់កន្លែងនឹងបន្តិចលោកណាកុំនាំគ្នាប្រឡាយទៅទឹករឿងឯណាផ្សេងដែលមិនមែនជាកាតព្វកិច្ចរបស់យើងអញ្ចឹងទៅដូចថាតារាណាល្បីនិស្សិតបញ្ញវន្តស្គាល់ទាំងអស់ប៉ុន្តែគ្រាន់តែអបនយោរដ្ឋមន្ត្រីខ្មែរមានប្រមាណរូបអត់ស្គាល់អស់ណែអានឹងគាត់ជារឿងមិនស្រួលទេរឿងហ្នឹងអានឹងអញ្ចឹងជួងកាលនៅក្នុងខេត្តខ្លួនឯងអភិបាលខេត្តខ្លួនឯងឈ្មោះអីអត់ស្គាល់ទៅទៀតហ្នឹងហើយស្ថាបញ្ញវន្តទី11 12អីហើយគិតមើលយ៉ាងម៉េចហើយយើងមិនស្គាល់ថ្នាក់ដឹកនាំខ្លួនឯងមិនដូចតែយើងមិនស្គាល់ស្មើនឹងមិនយកចិត្តទុកដាក់ជាមួយប្រទេសខ្លួនឯងហើយមិនយកចិត្តទុកដាក់ជាមួយប្រទេសខ្លួនឯងបើថាដូចតែកូរ៉េអញ្ចឹងគេមានតារាអ្នករាំអ្នកច្រៀងប្រមាណអ្នកស្គាល់ទាំងអស់នេះឈ្មោះនេះនេះឈ្មោះនោះអាយុប៉ុណ្ណេះនេះល្បីអញ្ចឹងចុះគឺថាស្គាល់អស់តែម្ដងដល់ច្រើនទៅបាល់ទាត់អីអញ្ចឹងទៅក្រុមនេះក្រុមនោះអត់គ្រប់តែគេនៅឯណាឯនោះសោះហ្នឹងណាប៉ុន្តែអ្វីដែលជារឿងគ្រោះខ្លួនឯងអត់ស្គាល់ហើយជារឿងដែលយើងមិនគួរដែលមែនតែគាត់ទៅបរំមនាមព្រះមហាក្សត្រខ្លួនឯងគាត់ថាមិនសិនមិនស្គាល់ទៀតបងសារថ្ងៃណាមួយគេប្រឡងចេញថាឥឡូវបើសិនតែក្រសួងណាប្រឡងទី12ឬទី9អីចេញថាតើព្រះបរមនាមពេញប្រយុសរបស់ព្រះមហាសត្វក្រុងកម្ពុជាបច្ចុប្បន្នទនាមអីធ្លាក់ 90% ហើយនេះជារឿងដែលយើងវាអត់បានយកចិត្តទុកដាក់នេះថាព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីសមានិភូមិជាតិសាសនារកកតញ្ញាកេមរារដ្ឋវិសពុទ្ធិនត្រាធរិមហាសត្វកេមរៈសមុទ្រហោភិស័កឯករាជ្យបរណរតសន្តិសភវមង្គលាសេរីជាយាកចៅក្រុងកម្ពុជាធិបតីជាដើមនាមពេញប្រយុសរបស់ព្រះមហាក្សត្ររបស់យើងអង្គបច្ចុប្បន្ននេះចឹងតែយើងគិតថាគប្បីសិក្សារៀនសូត្ររឿងណាដែលយើងគប្បីព្រោះជួនកាលខ្លួនឯងកើតតាន់3 4រីស្ដាច់សឹងថាអត់ស្គាល់មកចិត្តតែដីខ្លួនឯងទៀតអលឹកទៅថាយើងជំនាន់នេះតាន់ប្រហែលរីបកូនណាហើយទៅមកថាឥឡូវចាប់ពីឆ្នាំ93មកយើងមានពីរីកគឺបកូនណាព្រះបរមរតនកោដ្ឋមរាជប
កូនណាអង្គបច្ចុប្បន្នមករាជហើយដល់ទៅពេលយើងចាស់ទៅអាយុ70ឆ្នាំ80ឆ្នាំទៅយើងថាឥឡូវកូនណាឪម៉ែនេះរស់បានប៉ុណ្ណេះរាជស្ដេចណាកូនណាអង្គនេះអង្គនេះយើងក៏បីអញ្ចឹងទៅចាំទៅពេលចាស់ឡើងកូនមកសួរថាពុកហើយម៉ែហើយម៉ែឯងតាន់បានប្រមាណរាជដែរពេកបើកហ្នឹងកើតទេអត់ដល់កូនសួរទៅចុះម៉ែឯងរៀនដល់ថ្នាក់ណាហេកាលម៉ែរៀនតបញ្ញាបត្រដែរអានេះជារឿងដែរថាបាត់មែនបាត់បញ្ញានោះមែនមិនជារឿងឃើញតែមិនសមឲ្យលោកទាំងឡាយគេថាគប់បីលៃយ៉ាងម៉េចសិក្សាស្វែងយល់ពីខ្លួនឯងច្បាស់លាស់អំពីគុណបំណាច់ក្នុងបុគ្គលឆ្នើមនីមួយនីមួយឲ្យស្គាល់អំពីអវ័យរាជភាពត្រឹមត្រូវរបស់លោកអវ័យជាកំហុសឆ្គងរបស់លោកដើម្បីយើងបន្តជាអ្នកដឹកនាំខាងក្រោយខាងក្រោយគេថាអភិវឌ្ឍតាមគំរូលំអានណាដែលជាលំអានល្អរបស់អ្នកដឹកនាំមុនមុនហើយកំដៅជាប់នៅកន្លងណាដែលជារឿងអាក្រក់របស់អ្នកដឹកនាំមុនមុននេះគឺគេត្រូវសិក្សាទាំងពីរអញ្ចឹងក្នុងនាមយើងជាអ្នកដែលជាបញ្ញវន្តត្រូវបន្តវេនបន្តវេននឹងមិនបន្តវេនតំណែងអីទេតែគ្រូបង្រៀនក៏ត្រូវតែបន្តវេនដែរមិនមែនគ្រូបង្រៀនទេណាបង្រៀនរហូតដល់តែស្លាប់ហើយងើបមកបង្រៀនវិញនោះត្រូវរកគ្រូថ្មីមេភូមិក៏ត្រូវតែមានមេភូមិថ្មីច្បាយស្រុកច្បាយខេត្តច្បាយក្រុងត្រូវតែមានថ្មីថ្មីរហូតអញ្ចឹងទន្ទឹមនឹងអ្នកថ្មីថ្មីនេះគឺថាយើងក៏បីលៃយ៉ាងម៉េចឲ្យស្គាល់ពីអ្នកចាស់តាកាលតែគាត់នៅធ្វើនោះវាត្រូវបានប៉ុណ្ណេះហើយអញ្ចឹងទៅធ្វើនោះក៏ធ្វើត្រូវយើងក៏បីយកមកកែឆ្នៃសម្រួលអភិវឌ្ឍធ្វើថែមឲ្យវាត្រូវប៉ុន្តែរឿងនោះក៏ធ្វើទៅមិនត្រូវទេអញ្ចឹងហើយយើងក៏បីកុំធ្វើរឿងនោះតាមអីក៏បីកែតម្រូវរៀបរករឿងថ្មីដើម្បីយកមកធ្វើដើម្បីអ្វីដើម្បីអភិវឌ្ឍប្រទេសជាតិយើងជនជាតិយើងសាសនាយើងបានហើយយើងធ្វើអញ្ចឹងបានទៅប្រទេសជាតិយើងសុខសบายរុងរឿងតិចតិចជុំហើយហើយយើងកុំទៅចោទថាបាត់ទឹកបាត់ដីបាត់រឿងរ៉ាវអីទាំងអស់ហ្នឹងមកទៅពីអាជឿសាសនាមកទៅពីការអញ្ចេះមកទៅពីការអញ្ចោះតែមិនមែនទេបើមកទៅពីយើងមិនបានសិក្សាឲ្យគ្រប់ជ្រុងជ្រោយមិនបានស្គាល់ឲ្យច្បាស់លាស់អំពីឈាមខ្លួនឯងដោយតែយើងជាមនុស្សអញ្ចឹងណាអាហារដែលយើងបរិភោគយើងត្រូវបរិភោគណាដើម្បីទ្រទ្រង់ជីវិតរបស់យើងសុខភាពរបស់យើងឲ្យល្អប៉ុន្តែបើយើងមិនស្គាល់នៅក្នុងរបបអាហាររបស់យើងទេយើងទៅបរិភោគអាហារមាន់អាហារជប់អាហារគូទៅធ្វើម៉េចនឹងសុខភាពយើងបានតាំងនៅល្អប្រសើរអញ្ចឹងយ៉ាងណាមិញក្នុងនាមយើងជាអ្នកដែលមានមនសិការៈក៏បីសិក្សាស្វែងយល់ឲ្យស្គាល់អំពីអ្វីដែលជាប្រយោជន៍អ្វីដែលជារឿងគួរនិងអ្វីដែលជារឿងមិនគួរដើម្បីជាសេចក្តីសុខដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីចម្រើនអស់កាលជាយូរអង្វែងតទៅចូលរួមប៉ុណ្ណឹងទៅចោះក្នុងធម្មសេចក្តីស្នាថ្ងៃនេះហើយក៏សូមធ្វើសេចក្តីត្រេកអរចំពោះសមិទ្ធផលថ្មីថ្មីដែលនឹងកើតឡើងក្នុងវត្តទួល7ក្នុងពេលខាងមុខនេះសង្ឃឹមថាឆាប់ទៅចុះក្នុងខែកំពុងឆ្នាំយើងនេះមករយៈនេះគឺថាសំណង់ថ្មីថ្មីចុះកើតច្រើនតាមតលែងដែលស្ពតទួលប្រជាដើមហ្នឹងគឺខ្លងទ្វារធ្វើម្ដង2សាលាឆាន់1 2ជាន់ទៀតណែហើយវត្តកលាញ់ចាស់ថ្ងៃមុនសាលាឆាន់ទៀតហើយឥឡូវនាំទៀតវត្តបលាំងថ្ងៃមុនហ្នឹងគឺថាសម្ពោធច្រើនអាគារច្រើនណាហើយឥឡូវហ្នឹងគឺថាមានសំណង់ថ្មីថ្មីតាមដែរវត្តក្នុងស្រុកក្នុងក្រុងក្នុងខេត្តគឺថាឃើញតែកើតរីកស្គប់ស្គាយនេះអាស្រ័យអ្វីអាស្រ័យដោយសារតែមាននៅស្ថិរភាពមាននៅការជឿជាក់ជ្រះថ្លាក្នុងព្រះសាសនាហើយមានការរួបរមសាមគ្គីសូមលៃយ៉ាងម៉េចឲ្យយើងថែរក្សាការពារតម្លៃសាមគ្គីនឹងឲ្យបានបន្តទៅទៀតជាសេចក្តីសុខហើយម្យ៉ាងទៀតគឺថាសំណងនេះគឺល្អណាស់តាមប្លង់ដែលបានចែងមកនឹងគឺថាមានបែបបត់ជារបស់ខ្មែរត្រឹមត្រូវល្អពលរដ្ឋផងគួរជាទីមើលគួរជាទីសម្ពោធទុកហើយធំធំជាងសាលាឆាន់វត្តខ្ញុំកណាទៅទៀតនោះបងខ្ញុំកណាតែ23ក៏ដល់36ទេនៅថ្ងៃ36 23នេះដល់តែ55ម៉ែត្រកុះគ្នាពីរដងកុះគ្នា4ដងដោយសារ2ជាន់ហ្នឹងហើយអញ្ចឹងគឺថាធំណាស់ធំណាស់អញ្ចឹងហើយគឺថាជាសមិទ្ធផលថ្មីក្នុងខេត្តក្នុងស្រុកហើយ
កិត្តិយសគឺមានដល់ប្រជាពលរដ្ឋក្នុងមូលដ្ឋានហ្នឹងឯងគេកណាវត្តក្នុងមូលដ្ឋានស្អាតល្អគេសរសើរអ្នកស្រុកនេះចេះធ្វើវត្តបានស្អាតបានល្អណាស់ហ្នឹងឯងបច្ចវតិកាអង្គនេះបច្ចវតិកាអង្គនោះអាណត្តិរបស់នាយឃុំនេះរបស់ច្បាយក្រុងនេះរបស់គណៈអភិបាលខេត្តនេះហីចឹងទៅគឺកើតសមត្ថផលហ្នឹងគឺវាសង្កត់ទុកចាំទុកអញ្ចឹងចឹងថាជារឿងដែលយើងគោះកប់៣ត្រេកអសាទរហើយរឿងនេះសោតទៀតជារឿងដែលជាផលប្រយោជន៍រួមមិនមែនជាផលប្រយោជន៍សាសនាតែមុខទេគឺជាផលប្រយោជន៍អភិវឌ្ឍប្រទេសជាតិដែរជាផលប្រយោជន៍ស្ដារឲ្យបាននៅមុខមាត់ថ្មីរបស់ប្រទេសជាតិរបស់រាជរដ្ឋាភិបាលដែរដោយសារវិស័យសាសនាមួយផ្នែកហ្នឹងដែរចឹងថាសូមឲ្យអស់លោកដែលជាម្ចាស់សភាឯកឧត្តមនាងរាជលំទាវទាំងក្រុមការងារអីជួយមើលជួយពិចារណាទៅជួយវត្តអារាមតាមលទ្ធភាពដើម្បីបន្តជានិរន្តរភាពប្រយោជន៍យូរអង្វែងតែកណ្ដាលធ្វើសាលាឆាន់នេះឲ្យមិនតើតែក្នុងអាណត្តិលំទាវឲ្យគេបោះចោលទេដល់មកតក្រោយ50ឆ្នាំទៀតនឹងបើនៅថែល្អ100ឆ្នាំទៅទៀតជួសជុលប្រើបន្តទៅទៀតតែជាប្រយោជន៍ដល់គេមកឡើងអង្គុយយកបានប៉ុនយកឡើងមកអង្គុយថ្ងៃបានប៉ុនថ្ងៃនឹងគេថាជារឿងដែលគាត់បីធ្វើណាប្រសិនាសនៈទីនេះជារឿងដែលបានប៉ុនទាំងយកទាំងថ្ងៃអ្នកណាប្រើពេលណាឬបានប៉ុនពេលណាចឹងចឹងយើងចូលរួមត្រៃអរប៉ុណ្្នឹងនឹងលើកយកធម្មកថាខ្លីប៉ុណ្្នឹងទៅចុះដើម្បីជួយប្រគេនពុទ្ធគណៈគុណចាស់ព្រះរាជាគណៈព្រមទាំងសង្ឃគ្រប់ព្រះអង្គដូចជាញាតិញោមពុទ្ធបរិស័ទឲ្យដំណុំទីនេះមានព្រះវត្តមាននិងវត្តមាននៅលីអាកាសនេះព្រះលោកខ្ញុំគណៈខ្ញុំសម្ដេចទៅឲ្យមានការខុសជ្រុលជ្រោះលឹះលោះត្រង់បការៈមិនក៏ប្រតិទឹកចិត្តត្រង់កន្លែងណានោះក៏សូមកាត់ទេជាស្ដាយអត់ទោសដល់ខ្ញុំគណៈអាត្មាជាអ្នកសម្ដែងនិងសូមលើកយកកងការមហាកសលនេះគេជូននិងជូនដល់អស់លោកអ្នកទាំងឡាយសូមបានសំប្រកបជួបប្រទេសតែនឹងសេចក្តីសុខសេចក្តីចម្រើនជាភ័យយុភាកាលជាយូរវែងតទៅយ៉ាងធម្មទេសនា